មិនទាន់ប្រកួតផង មកនេះវង មានអ្នកកក់អាមៀវហាប់ពីយ៉ាងបាត់ហើយតែមានរឿងពីរដែលនិយាយគ្នាសម្រាប់សម្ភារនេះរបស់យើងប្រិយមិត្តណាលោកគ្រូមើល កូនក្រហមភងវិឆ័យនៃបង្គោលខៀវកីឡាករអ៊ីរ៉ង់យើងមកស្គាល់និងដឹងពីសមាជិកកីឡាករទាំងពីរដូចតទៅបង្គោលក្រហមភងវិឆ័យពីមានអាយុ29ឆ្នាំកម្ពស់1.75ម៉ែត្រទម្ងន់70គីឡូក្រាមប្រវត្តិប្រកួតរបស់បង្គោលក្រហមបាន98ដងក្នុងនោះឈ្នះ76ដងចាញ់19ដងនិងស្មើ3ដងព្រោះដៃគូឲ្យសិតឡប់ទៅលើសីវៀនចំនួន39ដងប្រកួតចុងក្រោយគូកីឡាករទូគីត្រឹមទឹកទី2តែប៉ុណ្ណោះវងវិឆ័យព្រៃរងមានស្រុកកំណើតនៅភូមិព្រៃក្រូនគុំព្រៃក្រឡាយស្រុករុក្ខគិរីខេត្តបាត់ដំបងគ្រូបង្វឹកលោកគ្រូហុកម៉ាខេមរបស់ក្លឹបបញ្ជាការដ្ឋានតបពិសេស911លោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍ជាកម្លាំងចិត្តដល់បង្គោលក្រហមកែងជក់ជង្គង់ពិឃាតវងពីឆៃបង្គោលខៀវអាមៀវ៉ាហាប់នីយ៉ាគេមានអាយុ21ឆ្នាំកម្ពស់1ម៉ែត្រ80ទម្ងន់70គីឡូក្រាមដូចគ្នាប្រវត្តិប្រកួតរបស់បង្គោលខៀវគឺចំនួន30ដងឈ្នះ22ដងចាញ់7ដងស្មើតែម្ដងគុណគេផ្ដួលដៃគូឲ្យសន្លប់ចំនួន6ដងប្រកួតចុងក្រោយចាញ់អ្នកលេងប្រអប់ឆ្វេងឡៅចត្រាក្នុងទឹកទី2តែប៉ុណ្ណោះគេថ្វាយបង្គំគ្រូតាមរបៀបនេះលេងទឹក បាទទឹកទី1បាទការប្រកួតបាគូប្រទេសអន្តរជាតិគូឯករងវងវិឆ័យកណាកបង្គោលក្រហមបាទប៉ះជាមួយនឹងអាពីវ៉ាហាពីយ៉ាបាទការចិត្តជួបទៅដល់បាក់បាក់ផងដែរដូចជាជួបទស្សនាណាបាទតាមបាក់បាទកណាកររងដែរអូยวងវិឆ័យថាហាមហាមអាមៀកុំថយបាទបើថាចូលលើគ្នាតនេះហើយកែងឆេះជង្គង់វិជាតិវងវិឆ័យបាទវងវិឆ័យនេះជួយចិត្តទទួលត្បកបាក់បាទកាលពីមួយឆ្នាំមុនទទួលត្បកបាក់ពីមេទីម្ដងហើយឥឡូវមកមកបាក់សាមុនសាមុនឈីដៃមែនទេបាទគុំមេត្រាហ្នឹងមែនទេគុំមេត្រាចង់តទឹកជាមួយវ៉ាអាវ៉ាហាឥឡូវចាប់គ្រាគ្រាគ្រាចាក់ជង្គង់របស់អាមីវ៉ាហាពីយ៉ាអគ្រាជាប់ហើយគុំវិឆ័យនេះកម្លាំងចិត្តពីធនាគារជីបងបាទមករៀបរៀលសម័យកាលដែលស្រួលហ្នឹងគឺឈ្នះការប្រកួតនេះបាទអគ្រាជាប់អវងវិឆ័យកុំភ្លេចកែងកែងមួយអវងវិឆ័យថាតានាបងម្ដងនេះអត់មានទុំតម្លៃគ្នាណាអោជាប់អព្យាមចាក់ជង្គង់របស់អាមីវហាពីយ៉ាអចាទល់ជង្គង់មួយរបស់អាមីអត់អីទេអព្យាមដល់ចូលតទៅទៀតបើវងវិឆ័យដល់ចូលបាទវងវិឆ័យនេះបានអ្នកបាត់ដបងទាត់មកជើងស្ដាំបាទឈូសជើងលេងតិចតិចវិញដល់ចូលចូលក្រាបដៃណែណែបែអត់អីតិចវងវិឆ័យអត់អីទេបាទក្រាបដៃប៉ុណ្ណេះបាទអាមីវហាពីយ៉ាក្រាបដៃស្រាលបាទធ្វើឲ្យវងវិឆ័យ ទីទេជង្គង់ជង្គង់ទី3ជង្គង់កែងរុះមួយរបស់អាមៀវ៉ាហាប់យ៉ាជង្គង់របស់អាមៀបន្តទៀតបាទជង្គង់បន្តទៀតអវិឆ័យវិឆ័យចាក់ជង្គង់មកវិញអត់ចាក់ជង្គង់អាមៀចាក់ជង្គង់វិញអត់ទៀងទៀងទៀងដល់ក្នុងមកដូចគ្នាលោកគ្រូឯងកណាលោកគ្រូហិនសៃហេបាទធាក់ទុកមួយសិនអបងវិឆ័យដល់ចូលបាទធាក់ទុកមួយរបស់វិឆ័យហើយចាក់ជើងក្រោមធាក់ទុកមួយរបស់វិឆ័យអក្រាបដៃវិឆ័យដល់ចូលអាមីអាមីចូលក្រាបដៃចាក់ជង្គង់តងទៅតងមកដូចគ្នាអាវិឆ័យមិនងាយទេណាបាទវិឆ័យដល់ងាយទេងាយទេស្វិតណាស់បាទកាយរូបមួយរបស់បងវិឆ័យអាមីវហាប់យ៉ាបាទថយក្រោយនេះចឹងបាទព្យាយាមដល់ចូលបាទអាមីវហាប់យ៉ានេះគាត់ឡើងមកសង្វៀននេះគឺ3លើកហើយទី1ព្រួលខំខ្លារៀនទឹកមួយបាទបន្តមកទៀតក៏មានត្រាទឹកមួយដែរតែបាក់ចាញ់ត្រឡប់ទឹកពីរជាមួយនឹងឡៅចិត្រាកពូអ្នកលេបអប់ជួយ original អឥឡូវមកប៉ះជាមួយមុខវិឆ័យតាំងតិចមើលអើលោកគ្រូរ៉ាអាយុគាត់ប្រជើងក្រាបដៃអបប៉ះជង្គង់មួយទៀតរបស់ ចប់ទឹកទី1 and our first ឥឡូវនេះយើងបន្តទស្សនាការប្រកួតទឹកទី2ជាបន្តទៀតវិឆ័យរូបស្នាមមួយហែគាត់របស់អាមៀមហាប់យ៉ាតនមួយពីរជើងក្រោមមួយទៀតជើងមួយទៀតរបស់អាមៀអីយ៉ាដាក់ទៅឲ្យលើកវិឆ័យក្រៅស្នាមវិឆ័យចូលហើយចូលហើយរុលកែង មីជង្គង់សងទៅសងមកជង្គង់ចាប់រៀបរៀបកំពុងតែដោះដៃរបស់ជង្គង់របស់វិชัយចាប់ជង្គង់របស់អាមីវិชัយជង្គង់របស់វិชัយជង្គង់របស់វិชัយកែរបស់នេះអីយ៉ាកលាកតែរងនេះក៏លេខកែក្រឹបញឹកណាបាទលោកគ្រូហ៊ិនសៃហេជាអ្នកបញ្ជាការប្រកួតនេះ មកវិឆ័យដើរចូលចូលចៅស្ដាប់របស់អាមីជង្គង់របស់អាមីលូកស្ដាប់របស់វិឆ័យទៅវិញតត់ជើងក្រោមរបស់អាមីវិឆ័យវាយពោះទឹកមួយតត់កាត់តម្លៃរបស់អាមីមួយពីររបស់វិឆ័យតត់មួយរបស់អាមីវិញលូកចៅស្ដាប់របស់អាមីតត់ជើងរបស់អាមីធាក់ទងបាត់ដៃរបស់អាមីអេកលាកនេះចេះមកកាភ្លេតត់ជើងក្រោមមួយពីរលូកតត់មួយទៀតវិឆ័យចាប់មួយបោះដៃមួយទៀតរបស់អាមីអូយចាប់គ្រាចូលដៃរបស់វិឆ័យសងវិញជង្គង់របស់វិឆ័យចាប់គ្រាគ្រាជង្គង់របស់វិឆ័យសងវិញរបស់អាមីចាប់គ្រាគ្រាគ្រាវិឆ័យដល់ចូលចូលអ្នករបស់វិឆ័យអ្នកទុករបស់អាមីរបស់តែលើមើលលោកចៅស្រាប់របស់អាមីលោកសងវិញរបស់វិឆ័យតតជើងក្រោមរបស់អាមីលោកខាងស្ដាប់របស់វិឆ័យធាក់ទុករបស់អាមីលោកបកដៃមួយជង្គង់មួយរបស់អាមីចាប់គ្រាចប់ជង្គង់របស់វិឆ័យចែករបស់អាមីជង្គង់របស់វិឆ័យជង្គង់សងវិញពីបង្គោលខៀវគ្រាគ្រាគ្រាចែករបស់វិឆ័យជង្គង់វិឆ័យជង្គង់សងទៅសងមកឡាញកន្លែងនេះជង្គង់របស់បង្គោលក្រហមបាទលោកគ្រូហិនសីហេងឲ្យបន្តការប្រកួតទៀតធាក់ទៅរបស់អាមីវិឆ័យដើរចូលអាមីតជើងក្រោមវិឆ័យវិឆ័យចាប់ជគ្រាជង្គង់ដល់ជើងជាប់ជួយអត់ចេញទេជួយអត់ចេញទេបាទថ្មីជង្គង់របស់វងវិឆ័យជង្គង់មួយទៀតតែរបស់អាមីចាប់ជង្គង់របស់បង្គោលខៀវវិឆ័យចាប់គ្រឿងគ្រឿងជង្គង់សងវិញរបស់វិឆ័យបោកដួលបាទបន្តកន្លះនាទីទេអាគេចូលវិឆ័យបុកជង្គង់មួយសងវិញរបស់នេះបាទនឹងទៅមានមកវិឆ័យតបជើងកោរបស់នេះលោកឲ្យស្ដាប់តបចាប់ទៅឲ្យរបស់នេះលោកជួយស្រែរបស់វិឆ័យមួយទៅមួយពីរមួយពីរជង្គង់តបជើងទី2 ដល់រោនអោនេះមួយសិនអ្នកស្ដាប់មកមួយពីវងវិឆ័យទៅលើអាមីវហាប់យាគាត់ជើងក្រោពីអាមីគាត់ជើងក្រោសមួយពីវិឆ័យគាត់ជើងក្រោមួយគ្នាលោកអាស្ដាប់មកមួយតែនេះបោះជង្គង់ស្ដាប់ពីអាមីវហាប់យាអាយ៉ាផុតមកមួយគាត់ជើងក្រោពីអាមីអាយ៉ាលោកស្ដាប់មកវិញពីអាមីវហាប់យាអេលោកស្ដាប់មកទៀតហើយបន្តិចតែអាចឆ្វេងគាត់ជើងក្រោមលោកអាស្ដាប់មួយបោះជង្គង់ស្ដាប់រុញចេញរុញចេញតែឆ្វេងកាប់តឡាឆ្វេងវិញទៀតលោកអាស្ដាប់មួយបោះជង្គង់ស្ដាប់ពីវិឆ័យរុញចេញពីអាមីបោះជង្គង់ឆ្វេងពីអាមីកែទៀតលោកអាស្ដាប់ពីវិឆ័យខាងឆ្វេងទៅខាងឆ្វេងទៅវិញទៀតបោះជង្គង់ស្ដាប់ដើរចូលលោកស្ដាប់មកមួយទៀតឆ្វេងលោកស្ដាប់មួយទៀតពីវិឆ័យដើរចូលពីវិឆ័យអ្នកអាចឆ្វេងទៅពីអាមីដើរចូលពីវិឆ័យអត់ជើងក្រោមតែផុតលោកដូរដៃមួយពីរដើរចូលពីវិឆ័យលោកអាចឆ្វេងពីវិឆ័យវិញក៏พูดតែហេងអ្វីគាត់ជាក្រុមលោកអស្រាមួយទៀតផុតអ្នកស្ដាំអ្នកស្ដាំទូមួយទៀតច្រត់អីស្អីលោកស្ដាំមួយទៀតចូលចូលពីមុខវិឆ័យមកវិញម្ដងអាមានមកយកបន្ទុកហើយចាប់ក្លាយឆ្វេងទៀតទុកទឹកលក់ចេញមកមួយពីអាមានអ្នកអាចឆ្វេងពីវិឆ័យអ្នកស្ដាំពីវិឆ័យអ្នកស្ដាំមួយទៀតចាប់ក្លាយស្ដាំគាត់ជាក្រោមចាប់កៃផុតលោកស្ដាំទៅមួយលោកស្ដាំទៅមួយពីវិឆ័យអាយ៉ាអាយ៉ាអាយ៉ាលោកស្ដាំមួយពីវិឆ័យលោកស្ដាំទៅមួយតែវិឆ័យពុតពុតពីវិឆ័យលោកស្ដាំពីវិឆ័យជង្គង់ពីវិឆ័យ ច អូទៅគ្រីបុជង្គង់ឆ្វេងពីវិឆ័យទៀតជង្គង់កែងជង្គង់ជង្គង់ទៅវិញជង្គង់ជង្គង់ទៅវិញជង្គង់ជង្គង់ទៅវិញវិញនេះជង្គង់ពីអាមៀជង្គង់ពីវិឆ័យជង្គង់ពីអាមៀជង្គង់ពីវិឆ័យជង្គង់ពីអាមៀលោកអូហើយស្អែកគេគេតត់ជើងក្រោមបោះជង្គង់ឆ្វេងជង្គង់តមកវិញនេះជង្គង់តវិញនេះចប់ ចាប់លើកទី3 end of final round. តកងបងចាំមើលតាមដានទូអាច បាទតើលទ្ធផលទៅក្រហមឬខៀវលោកលោកប្រុសលោកគ្រូប៊ុនខំជ័យទៅនៅហើយទៅយើងតាមដានហើយមើលទៅគណៈធម្មដីជាទីគោរពអស់លោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីបន្ទាប់ពីការប្រកួត3ទឹកពេញចៅក្រុមសម្រាប់ឲ្យជ័យជំនះដល់ឯកច្ឆន្ទ